អឺចាសម្រាប់សំណួរទី1គឺចង់សួរទៅកាន់អឺបងក្រុម The Ocean ខ្ញុំឈ្មោះរតនាចាបងរតនាអឺរតនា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 ចាឥឡូវរតនារតនាអើចាឥឡូវសម្រាប់សំណួរទី1គឺសុំសួរទៅកាន់បងរតនាហើយឈ្មោះខ្ញុំមិនត្រូវសិនមិនឲ្យសួររស់ថាលេខ្ញុំមកសួរបានសួរមកអឺគឺថាចង់សួរចេះពីដើមឡើយហ្នឹងគឺអឺយ៉ាងមិនទៅបំបានមកជួបគ្នាជាមួយនឹងបែនហើយរហូតមកចាប់ដៃគ្នាអើយនិពន្ធនៅបទចម្រៀង original អញ្ចឹងណាអឺពីដំបូងឡើងគឺពួកយើងស្គាល់គ្នានៅតាម event charity អញ្ចឹងណាដល់ពេលក៏មានគំនិតខ្ញុំមានគំនិតមួយពីអ្នកគាត់នេះចង់បង្កើតបែនអញ្ចឹងណាក៏ហោគ្រប់ដៃគ្រប់ជើងគ្នាក៏បង្កើតជាបែនដល់សប្ដាហ៍ហ្នឹងទៅបាទគឺចឹងឯងបាទអូយអស់ចាមែនតនអឺសម្រាប់សំណួរទី2វិញគឺចង់សួរតបងសៃវិញអឺតើអីទៅដែលជំរុញនិងលើកទឹកចិត្តបងឲ្យនិពន្ធនិងច្រៀងនៅបទ original song អឺមែនតើដែលសាតាមានសិស្សច្បងបាទដែលគាត់រៀននៅជំនាន់លើខ្ញុំគាត់ចេះនិពន្ធបទថ្មីហើយពីក្មេងហ្មងគឺអឺខ្ញុំអត់សូវបានស្ដាប់បទខ្មែរដោយសារតែបទខ្មែរគាត់បើស្ដាប់បទពីបុរាណហ្មងបើថាបទសម័យហ្នឹងគឺពាក្យច្រើនយើង copy ពីគេមកអញ្ចឹងណាហើយយើងច្រៀងអត់បានព្រោះដូចម្ចាស់ដើមពេលអញ្ចឹងខ្ញុំពាក្យច្រើនខ្ញុំស្ដាប់បទដើមហ្មងបាទហើយពេលខ្ញុំក៏គិតថាប្រហែលជាមកពីស្រុកខ្មែរយើងអត់តន់អាចផលិតបទជំនាញខ្លួនឯងបានប៉ុន្តែដោយសារតែមានបងដែលគាត់អាចសរសេរបទជំនាញពេលអញ្ចឹងខ្ញុំគិតថាជុំមកគាត់អត់មែនជាអ្នកចម្រៀងក៏អត់មែនជាអ្នកនិពន្ធក៏ទៅសេបាត់ខ្លួនឯងបានតែទៅជាអ្នកចម្រៀងអាជីពចម្រៀងមែនតើទៅជា copy ពីបរទេសមកវិញអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមសិក្សាពីការសរសេរចម្រៀងហើយក៏សួរនាំពីគាត់អញ្ចឹងទៅហើយបានរហូតដល់គឺយើងធ្វើនៅក្នុងគេហៅថាការសរសេរហ្នឹងគឺមានថាយើងក៏មិនខ្លាំងដែរគឺយើងនៅធ្វើបទចម្រៀងថ្មីហ្នឹងនៅក្នុងកម្រិតដែលយើងអាចចេះបាទរងថ្ងៃហ្នឹងហើយខ្ញុំគិតថាឥឡូវសម័យហ្នឹងមានថាចំនួនហ្នឹងយើងធ្វើបានប៉ុណ្ណឹងអញ្ចឹងយ៉ាងហោចណាស់យើងមានប័ណ្ណថ្មីអញ្ចឹងបើចំនួនបន្តទៀតបើគាត់ទៅរៀនខាងហ្នឹងគាត់ប៉ាកែគាត់ចេះអញ្ចឹងគាត់អាចធ្វើប័ណ្ណល្អទៅអញ្ចឹងណាអាហ្នឹងអ្វីដែលគិតដើមឡើយបាទហើយតែខ្ញុំទៅសេប័ណ្ណថ្មីបាទចំពោះសំណួរបន្ទាប់គឺបងសាយតដែលតាមពិតទៅតាមពិតទៅការផលិតនៅបទ original song ហ្នឹងគឺវាមិនមែនជាភាពងាយស្រួលទេអញ្ចឹងតាំងពីបងប្រឡូកក្នុងវិស័យចម្រៀងមកគឺបងបានជួបនៅឧបសគ្គអីខ្លះបើកាលពីមុនឧបសគ្គដែលជួបហ្មងគឺនៅពេលដែលយើងអត់សូវចេះភ្លេងអត់សូវចេះភ្លេងយើងអត់សូវអត់យើងអត់មាន studio យើងអត់មានមិត្តភ័ក្តិដែលគាត់យល់រំគឺយើងធ្វើរបៀបថាតែអត់ដឹងថាខ្លួនឯងត្រូវធ្វើអីយើងគ្រាន់តែនិយាយថាជាចំណងមួយដែលយើងចង់បានបទថ្មីពេលអញ្ចឹងយើងចេះហ្គីតាតែប្រហែលខອດហ្នឹងយើងលេងតែប្រហែលខອດហ្នឹងចុះឡើងហើយយើងចេះតែគិតខ្លួនឯងថាយើងតែងបទថ្មីកុំឲ្យជន់គេហ្នឹងហើយឲ្យតែប៉ុណ្្នឹងទៅគឺបានហើយអាហ្នឹងគឺជាបញ្ហាប្រឈមដំបូងគឺយើងអត់មានថាយើងអត់មានមូលដ្ឋានគ្រឹះក្នុងការតែងចម្រៀងពេលក្រោយមកទៀតគឺពាក់ព័ន្ធជាមួយនឹង studioពេលដែលយើងតែងបានហើយគឺsound producer ឬក៏អ្នក arrangement ហ្នឹងក៏គាត់ធៀងនិយាយរួមគឺស្រុកខ្មែរយើងគឺស្ទើរទាំងអស់គ្នាពេលអញ្ចឹងពេលដែលយើងធ្វើទៅយើងអត់បានដល់កម្រិតដែលយើងចង់បានបាទហើយបន្ទាប់មកទៀតគឺខ្វះអ្នកក្រុមត្រូលការមុនណាមានថាយើងចេញបទទៅហើយគឺមហាជនគឺគាត់បទពេលបទថ្មីទៅគាត់ថាអត់ប្រុសធម្មតាយើងអត់ចេះយើងតែងបទវាអាចថាតែងភ្លាមវាប្រុសភ្លាមទេបាទពេលអញ្ចឹងគាត់ទៅប្រៀបធៀបជាមួយនឹងបតតែគេយកមកពីបតទេអញ្ចឹងបតដែលមកបតទេធម្មតាអ្នកគាត់ចម្លងក៏មិនដែលចម្លងបតអន់ទេគាត់ចម្លងបតព្រោះគាត់ចម្លងបតដែលល្បីហើយអញ្ចឹងមានថា flavor ហ្នឹងអារម្មណ៍បែបហ្នឹងគឺពិភពលោកគេស្ដាប់ឮព្រោះទាំងអស់គ្នាហើយអញ្ចឹងយើងត້ອງច្រៀងយ៉ាងម៉េចចង់ធ្វើយ៉ាងម៉េចក៏វានៅតែព្រោះដដែលតែពេលកាលណាយើងតែងថ្មី
ចឹងកាលដូចខ្ញុំគេប្រាប់ថាខ្ញុំឈៀងរៀងញ៉េញ៉េចឹងចកាសំលេងខ្ញុំហ្នឹងវាគេអត់ចូលចិត្តស្រាប់ផងបាទហើយពេលដែលយើងដាក់បទថ្មីមកទៀតដបងដបងឡាយគេថាឈៀងចឹងឈៀងដែរចឹងណាពេលចឹងវាភាច្រើនគឺរឿងកម្លាំងចិត្តដែលប៉ះខ្លាំងដែរការចំណុចមុនប៉ុន្តែឥឡូវក៏បញ្ហាទាំងអស់ហ្នឹងរៀងបធុបធយបាទគឺយើងមានការគ្រប់គ្រងពីមហាជនច្រើនហើយក៏ដោយសារតែមានការគ្រប់គ្រងនេះឯងទើបយើងអាចធ្វើបទថ្មីនេះបាទជូនចំពោះដល់មហាជននៅស្រុកខ្មែរយើងជាបន្តបន្តផងដែរបាទនិយាយទៅគឺខ្ញុំមានការកោតសរសើរចំពោះបងទាំងពីរដែលអាចផលិតនៅបទខ្លួនឯងបានណាហើយអញ្ចឹងសម្រាប់សំណួរបន្ទាប់គឺខ្ញុំសួរទៅកាន់បងទាំងពីរចង់និយាយថាបទដែលបងបានផលិតមកទាំងប្រមាណតើបទមួយណាដែលបងពេញចិត្តជាងគេចំពោះបទចម្រៀងរបស់ខ្ញុំគឺខ្ញុំស្រឡាញ់ទាំងអស់បាទ special one ខ្ញុំស្រឡាញ់ជាងគេគឺបទក្បត់ហេតុអីព្រោះថាបទនឹងវាព្រោះបាទដែរហើយបទនឹងក្បត់គេណែអត់ទេគេធ្លាប់ក្បត់ចឹងណាដល់ហើយបានយើងជិងបទនឹងទៅយើងចង់ថាយើងដាក់ feel ទៅវាសេរ៉ាំមួយគ្នាមកវាដូចពលដោកមួយពលដោកចូលគ្នាមកតែគេនិយមពោលដូចគ្នាអាហ្នឹងអត់ការទេអាហ្នឹងដាក់តិចចាក់គ្នាចាក់គ្នាយកគ្នាចាញ់ចាអរគុណមែនតើចូលសម្រាប់បងសាយវិញអឺបាទបើសម្រាប់ខ្ញុំនៅតែដដែលបាទគឺបាទដែលខ្ញុំវាថារៀងវាថាគេហៅថាសេរ៉ាំបំផុតផងខ្ញុំគឺបាត់នៅតែបាត់ងប់ងល់បាទមកដល់ថ្ងៃហ្នឹងដោយសារតែវាជាកបិតមុនបាត់ងប់ងល់ក៏ខ្ញុំមានតែងបាត់ផ្សេងៗដែរដូចជាមួយនឹងលោកម៉ាច័ន្ទបញ្ញាដូចបាត់សិស្សច្បងសំណប់ចិត្ត VUV My Girl ក៏ជាបាត់មួយដែលមហាជនក៏ទទួលស្គាល់ដែរអញ្ចឹងណាបន្ទាប់មកមានបាត់ស្នេហាសមសមានអីចឹងទៅប៉ុន្តែមិនបានបាត់ងប់ងល់ខ្ញុំពេញចិត្តជាងគេដោយសារតែបាត់ងប់ងល់គឺបាននិយាយពីអារម្មណ៍ខ្ញុំទៅកាន់នារីម្នាក់ដែលយើងកាំងអារម្មណ៍មួយហ្នឹង4 5ឆ្នាំគឺយើងចិត្តតែចង់ប្រាប់គេប៉ុន្តែយើងអត់អាចប្រាប់គាត់ដោយតាមរយៈសម្ដីបានអញ្ចឹងយើងអត់ដឹងធ្វើម៉េចក៏យើងច្រៀងបាទហើយខ្ញុំគិតថាមករាល់ថ្ងៃហ្នឹងនៅពេលដែលខ្ញុំច្រៀងបទហ្នឹងខ្ញុំនៅតែមានអារម្មណ៍ថាគេហៅថាជាសេចក្ដីសុខតិចៗដែលយ៉ាងហោចណាស់ខ្ញុំបានប្រាប់គាត់ថាខ្ញុំមានអារម្មណ៍មិនចំពោះគាត់ហើយខ្ញុំក៏អត់ស្ដាយក្រោយនៅពេលដែលខ្ញុំបានឆ្លងគ្នាជាមួយគាត់បាទតាមពិតទៅចង់មាន follow up question ដែរតែអត់អីទេចាំក្រោយឆាកឥឡូវបាត់អូយ no អរេដែលសារតែកម្មវិធីយើងវាចិត្តឈានដល់ទីបញ្ចប់អញ្ចឹងនៅសំណុំមួយទៀតបងទាំងពីរនៅពេលណាដែលបងគិតថាពួកបងមានមោទនភាពជាងគេចង់ថាជីវិតនឹងកើតមកមោទនភាពបងគឺខ្ញុំអូខ្ញុំពិបាកឆ្លើយនេះចង់និយាយថាពេលដែលខ្ញុំមោទនភាពហ្នឹងគឺចង់និយាយថានៅពេលដែលមានមហាជនគាត់ស្គាល់ក្រុមពួកខ្ញុំអញ្ចឹងណាអាហ្នឹងគឺនិយាយទៅមោទនភាពត្រង់ហ្នឹងត្រង់ថាយើងអាចមានសមត្ថភាពអាចឲ្យគេស្ដាប់បទចម្រៀងរបស់យើងអញ្ចឹងណាបាទខ្ញុំមោទនភាពចឹងហ្មងចាសម្រាប់បងសាយវិញសម្រាប់ខ្ញុំព្រឹត្តិការណ៍ធំធំដែលខ្ញុំមោទនភាពខ្លួនឯងខ្លាំងវាមានច្រើនលើកដែរតែឥឡូវយើងសុំមិនឈិនកន្លែងប្រហែលកន្លែងចោះទី1ហ្មងគឺនៅពេលដែលរឿងខ្ញុំសម្ដែងហើយនឹងផលិតខ្លួនឯងបាទឈ្នះបានលេខ2នៅក្នុងប៉ុស្តិ៍អប្សរាតាំងពីឆ្នាំ2007បាទយើងអត់ដឹងស្មានថាយើងអាចធ្វើរឿងនឹងបានបាទហើយបន្ទាប់មកទៀតដែលគឺក៏ពិតខ្ញុំធ្លាប់បោះបង់ការជ្រៀងជាមួយនឹងជីវិតជាអ្នកសិល្បៈម្ដងហើយខ្ញុំទៅធ្វើចការខ្ញុំទៅធ្វើចការបន្តែចៃដនអីពេលហ្នឹងគឺមានទស្សនវិស័យ global គាត់សម្ភារហើយចៃដនអ្នកនៅឥណ្ឌូនេស៊ីគាត់បានអានហើយគាត់បានអញ្ជើញខ្ញុំទៅនិយាយដល់ឥណ្ឌូនេស៊ីហើយពេលទៅដល់នោះហើយដើម្បីគឺដោដល់អ្នកនៅឥណ្ឌូនេស៊ីក៏ពេលទៅចាប់កម្មវិធីយើងច្រៀងចៃដនអ្នកដែលនៅឥណ្ឌូនេស៊ីគាត់ស្រាប់តែគាត់ក្រុមត្រយើងខ្លាំងមែនតែនដែលខ្ញុំនៅស្រុកខ្មែរខ្ញុំអត់ដែលឃើញមកដល់តរថ្ងៃហ្នឹងហើយក៏អត់ទាន់ឃើញការគ្រប់គ្រងខ្លាំងដល់ប៉ុណ្ណឹងណា
គឺពេលហ្នឹងគឺខ្ញុំភ្ញាក់ខ្លួនឯងជាមួយនឹងការបង្ហាញបទចម្រៀងផងខ្ញុំហើយនឹងការមានការគ្រប់គ្រងពីប្រជាជនផងគេអញ្ចឹងបានធ្វើឲ្យខ្ញុំពេលដែលជិះយន្តហោះមកវិញខ្ញុំធ្វើឲ្យខ្ញុំគិតថាសុខគេគេគ្រប់គ្រងយើងខ្លាំងដល់ប៉ុណ្ណឹងខ្ញុំគិតថាប្រហែលជាមកពីសុខគេយល់ពីអ្វីទៅជា originality ឬក៏ការបង្កើតថ្មីហើយប្រហែលជាជនជាតិគេយល់ពីសិល្បៈប៉ុន្តែពីមិនបានគាត់យល់មកពីមានសិល្បៈអ្នកសិល្បៈហ្នឹងបានបង្ហាញសិល្បៈឲ្យគាត់អញ្ចឹងបានខ្ញុំមកដល់ស្រុកខ្មែរវិញខ្ញុំផ្ដល់ឱកាសឲ្យខ្លួនឯងមួយសារទៀតគឺចូលមកក្នុងវិស័យសិល្បៈវិញដែលមកសរសេរចម្រៀងមកដើរតួបាទរហូតដល់តាំងពីពេលហ្នឹងមកមកដល់ទល់ថ្ងៃហ្នឹងគឺយើងបានការទទួលស្គាល់ពីជនជាតិខ្មែរយើងខ្លួនឯងហើយក៏ជាមោទនភាពមួយដែលខ្ញុំបានប្រឹងប្រែងរយៈពេលជាច្រើនឆ្នាំមកនេះហើយក៏គិតថាក៏គ្មានពីណាគេអាចមកធ្វើឲ្យយើងល្បីឬក៏គ្មានពីណាគេម្នាក់ដែលអាចមកធ្វើឲ្យយើងមានកម្លាំងចិត្តជាមួយនឹងការតស៊ូការតាំងចិត្តនៅធ្វើនៅអ្វីដែលយើងចង់ធ្វើឲ្យក្រៅពីយើងខ្លួនឯងប្រាប់ខ្លួនឯងប្រាប់ពេលដែលខ្ញុំធ្វើខ្ញុំសម្រេចចិត្តគឺខ្ញុំធ្វើបានមែនបាទមកដល់ឥឡូវគឺបងដឹងថាបងមាន Die Hard Fan អត់ខ្ញុំមែនតើយេរូមដល់ថ្នាក់ពាក្យថា Die Hard ហ្មងយើងអត់ហ៊ានយើងអត់ហ៊ានអត់ហ៊ានទទួលគីឡូវាធ្ងន់ពេកប៉ុន្តែ Die Hard Fan បាទបាទអរគុណច្រើនបាទអរគុណច្រើនចា៎អរគុណច្រើនចា៎បងអីអញ្ចឹងសម្រាប់សំណួរចង់បញ្ចប់ដឹងហើយថាឥឡូវគឺពីអ្នកបងមានចាប់ផ្ដើមមានឈ្មោះបោះសំឡេងគេស្គាល់ច្រើនអញ្ចឹងហើយតទៅមុខទៀតតើពីអ្នកបងទាំងពីរគឺមានគម្រោងអីជាបន្តទៀតដូចជាផលិតចម្រៀងអីផ្សេងផ្សេងទៀតបាទគឺពួកយើងមានគម្រោងតទៅមុខជាច្រើនទៀតគឺការផលិតចម្រៀងបែប Pop Rock បាទហើយពួកយើងក៏មានគម្រោងចង់ផលិតបទបែប Rock ផងដែរបាទហើយនិយាយទៅពួកយើងមានគម្រោងជាច្រើនទៀតដែលកំពុងតែគិតបាទហើយអូខេប៉ុណ្ណឹងបងខ្ញុំអត់ស្រីចេះនិយាយម៉ានទេពេលរតនានិយាយតិចតិចចឹងបងនិយាយច្រើនពេកបងដូចលៀវខ្លួនបាទបាទសម្រាប់ខ្ញុំវិញគឺខ្ញុំចង់ធ្វើ album បាទបាទហើយនេះក៏ជាលើកទី1ដែលខ្ញុំ mention ឬក៏អាចថានិយាយអំពីរអាល់ប៊ុមនេះបាទដោយសារតែខ្ញុំចេញបទច្រើនដែរហើយតែយើងអត់ទាន់បានចងក្រងជាតិនេះបាទប៉ុន្តែខ្ញុំនឹងធ្វើបទចម្រៀងដែលខ្ញុំចេញទាំងអស់ឡើងមកវិញបាទនៅក្នុងបែបផែនថ្មីដាក់ចូលទាំងអស់បទទាំងអស់ហ្នឹងហើយអាចមានបទថ្មីខ្លះដើម្បីឲ្យប្រក្រតអាល់ប៊ុមហើយប្រហែលជាក្នុងឆ្នាំហ្នឹងឯងដែលខ្ញុំនឹងចេញបាទអាហ្នឹងការងារទី1ដែលខ្ញុំកំពុងតែបដោតហើយការងារមួយទៀតគឺប្រហែលជា MV បាត់ផ្សេងបាទដែលទៅធ្វើបាទសម្រាប់ MV ថ្មីបងកុំភ្លេចខ្ញុំទួស្អីចាអរគុណមែនតើសម្រាប់បងដែលបានផ្ដល់នៅចម្លើយដល់ក្បោះក្បាយហើយកម្មវិធីសបាយ session by smart របស់យើងគឺបានមកដល់ទីបញ្ចប់ហើយហើយសម្រាប់ពេលនេះគឺអីភ្ញៀវកិត្តិយសទាំងអស់អាចឡើងមកថតរូបជាមួយនឹងតារាកិត្តិយសរបស់យើង